បាទអូខេប្រិមិត្តបាទឥឡូវយើងបន្តពីយើងធ្វើដូចឆ្នះរួចហើយបាទប៉ុន្តែឥឡូវនេះខ្ញុំតំតែរកវិធីថ្មីមួយទៀតបានបាទដោយសារយើងធ្វើបែបហ្នឹងក៏វាមិនល្អហ្មងដែរបាទចង់និយាយថាវាអឺវាអត់វាចង់និយាយថាវាយើងនឹងកែវាច្រើនបាទចង់និយាយថាយើងនឹងធ្វើការកែកូនវាច្រើនពិបាកតែឥឡូវហ្នឹងខ្ញុំរកបានវិធីមួយទៀតហើយក៏ល្អមែនតើហើយយើងកែតែបន្តិចឯងបាទយើងកែតែបន្តិចទេបើសិនជាយើងធ្វើតាមវិធីមួយហ្នឹងគឺយើងកែច្រើនមែនតើប្រិមិត្តយើងកែមួយថ្ងៃវល់ល្ងាចមួយថ្ងៃពីរថ្ងៃក៏កែអត់រួចដែរដោយសារវាច្រើនបាទឥឡូវវិធីថ្មីហ្នឹងក៏យើងអត់ថយទៅណាឆ្ងាយដែរវិធីថ្មីក៏អត់ញញៃដែរវិធីថ្មីគឺយើងនៅធ្វើតាមហ្នឹងដែរប៉ុន្តែយើងធ្វើដូចនេះវិញបាទគឺយើងយក skin ហ្នឹងមកប្រើនៅខាងក្រោមនេះវិញបាទខាងក្រោមធូប smooth បាទឥឡូវយើងលុប skin នឹងចោលបាទឥឡូវយើងលុប skin នឹងចោលមកបាទរួចហើយយើងបើកអានេះសិនមកបាទបើកអានេះយើងបាទហើយយើងមកកន្លែងIndipoli នេះបាទឥឡូវយើងយកតាមីណាននេះមកបាទហើយកន្លែងហ្នឹងយើងចូលមកគឺយើងនេះហើយបាទកន្លែងដែលយើងត្រូវបន្ថែមមកប្រិមិត្តកន្លែងដែលយើងត្រូវបន្ថែមអូខេកន្លែងយើងត្រូវបន្ថែមគឺយើងបន្ថែម link កន្លែងនេះមួយទៀតបាទហើយនឹងជើងបាទជើងខាងក្រោមនេះបាទអូខេឥឡូវយើងកាត់ជើងមកហើយបាទយើងដល់លេខ2បាទគូវាត្រង់ចឹងមកបាទហើយកាត់វាបាទមួយទៅបាទដាក់វាទៅមួយតិចអូខេប៉ុណ្ណឹងមកបាទហ្នឹងជើងបាទហើយមិនរៀមដៃទៀតបាទមិនរៀមហ្នឹងក៏យើងថែមដែរដល់សារវានេះអញ្ចឹងយើងថែមបាទថែមអូខេយើងថែមអានេះមកបាទ connect បាទអូខេ connect បាទមកបាទអូខេបាទមានហើយបាទតែយើងត្រូវ remove មួយនេះចោលមួយបាទអូខេ remove វាបាទហើយនៅខាងនេះម្ដងបាទខាងនេះបាទនេះដូចជានេះដែរឡាអូខេអូខេចាំមកស្អាតបាទខាងនេះអូខេអូខេអានេះគឺត្រង់ទៅម្ដងបាទអូខេអញ្ចឹងណាប
អូខេហើយឥឡូវយើងមកលេខ2យើងវិញបាទលេខ2ហ្នឹងគឺឥឡូវយើងដាក់ឡានជើងហើយហើយបន្ថែមខាងក្រោយនេះបន្តិចណានេះកន្លែងនេះទៀតមកបាទអូខេអញ្ចឹងប៉ណ្ណឹងបាទនេះអាឡាញខាងក្រោយខ្នងនេះបាទហើយយើងខណិចមកបាទយើងខណិចវាមកបាទអូខេហើយយើងយកលេខ1បាទ number 1មកបន្តមកយើងខាត់បាទយើងប្រើពាក្យខាត់បាទអូខេហើយខាងនេះបាទអូខេចឹងយើងដោះវាចេញមកបាទអាហ្នឹងឥឡូវយើងយកប៉ុណ្្នឹងទៅគឺរួចហើយបាទអញ្ចឹងយើងដោះវាចេញវិញមកអូខេឥឡូវយើងចូលទៅយកធុបស្មូតរបស់យើងបាទយើងចូល skin បាទច្រឡំធុបស្មូតបាទយក skin បាទអូ skin ហ្នឹងគឺយើងប្រើនៅខាងនេះបាទគឺនៅខាងក្រោមធុបស្មូតបាទអញ្ចឹងយើងបិទធុបស្មូតយើងបាទបន្ទាប់ពីយើងបិទធុបស្មូតហើយយើងចាប់ផ្ដើម addបាទ add skin មកបាទបាទ add អីហ្នឹង add skin បាទ add skin នៅខាងក្រោមបាទហើយនេះគឺជាឈ្មោះវានៅនេះមកបាទប្រិមិត្តបាទអញ្ចឹងហើយនៅខាងក្រោមនេះទៀតនេះបាទនេះអញ្ចឹងពីលេខ30មកបាទហើយយើងចុចស៊ីមកបាទយើងចុចស៊ីបាទហើយមកដល់លើនេះចាំយើងចុច control ទៀតបាទអាលេខ1នេះអត់យកទេបាទអាលេខ1ហ្នឹងគឺបាទអាលេខ1ហ្នឹងគឺនៅខាងក្រោមនេះនេះអាមួយនេះបាទអញ្ចឹងអាលេខ1ហ្នឹងយើងអត់យកទេអញ្ចឹងយើងកបតវាចោលបាទបាទនេះវាគឺលេខ1ហ្នឹងបាទអញ្ចឹងយើងអត់យកវាទេបាទអូខេឥឡូវយើងមក skin បាទឥឡូវយើងមើលបាទអូខេអញ្ចឹងវាបានមកអញ្ចឹងមែនបាទវាមកអញ្ចឹងមែនឥឡូវយើងមកធ្វើនេះមួយទៀតបាទអូខេអានេះបាទapply វាមកបាទរងចាំតិចឲ្យវាដើរបាទយើងកំពុងតែដើរបាទយើងធ្វើតាមវិធីហ្នឹងយើងយក skin មកប្រើនៅខាងក្រោមធុំស្មូតហ្នឹងគឺយើងកែតែបន្តិចបាទវាមកលក្ខណៈដូចគ្នាមែនបាទឥឡូវវាមកលក្ខណៈដូចគ្នាឥឡូវយើងបើកបាទដូចគ្នាមែនមែនទេបាទប៉ុន្តែយើងងាយស្រួលកែបាទឥឡូវយើងចាប់ដើមកែឥឡូវជាមួយខ្ញុំកែបាទយើងងាយស្រួលកែបាទអូខេឥឡូវជាមួយខ្ញុំកែបាទឥឡូវយើងដាក់ចឹងមកបាទ10កែអូខេយើងមកខាងលើសិនបាទយើងមកខាងលើដើម្បី select វាហើយយើង select យកនេះផងបាទប៉ណ្ណឹងមកព្រោះហើយចាំយើងមកខាងក្រោមនេះបាទហើយមកហ្នឹងគឺយើងធ្វើដូចមុនចឹងបាទ select ខាងហ្នឹងរួចហើយយើងគូសយកដូចនេះបាទប្រិមត្តបាទយើងគូសយកចេះមកអីយ៉ាអូខេបាទគូសបែបហ្នឹងមកបាទប៉ុន្តែយើងគូសខាងនេះផងបាទគូសខាងហ្នឹងផងប៉ុន្តែយើងចូលមកដោះនេះបាទនេះដោះកន្លែងនេះមួយបាទអាហ្នឹងគឺយើងដោះវាមកហើយអានេះគឺយើងដោះវាដែរបាទក៏ដោះវាដែរបាទហើយក្រៅពីហ្នឹងគឺយើងដាក់វាស្មើ0បាទអូខេ
បាទឃើញហើយឃើញវានេះប្រិមិត្តបាទអញ្ចឹងចំពោះខាងនេះបាទចំពោះកន្លែងនេះឃើញបាទឥឡូវយើងដាក់វាចាំមកបាទឃើញវាកោងកន្លែងហ្នឹងណាបើសិនជាយើងបើកធូបស្មូតក៏វាកោងកន្លែងហ្នឹងដែរមែនទេប្រិមិត្តបាទអញ្ចឹងយើងបិទស្មូតបាទយើងយកតែ2ហ្នឹងមកបាទឃើញហ៎យើងដាក់ចន់ចេះមកបាទយើងគូ2នេះបាទហើយយើងដាក់ line ទៅវិញបាទហើយយើងបើកធូបស្មូតបាទអញ្ចឹងយើងបូកវាបន្ថែមបាទឃើញហ៎ប្រិមិត្តបាទបូកវាបន្ថែមមកបាទហើយអា2ខាងនេះទៀតបាទបូកវាបន្ថែមមួយទៀតមកបាទឃើញហ៎ប្រិមិត្តអូខេអញ្ចឹងវាមើលទៅវាស្អាតបាទអាហ្នឹងឯងយើងកែលឿនឃើញយើងកែដល់មកផ្លែតហើយបើសិនជាយើងធ្វើដូចអាមុនខ្ញុំមុនណាបើសិនជាយើងយក skin ហ្នឹងមកដាក់ខាងធូលលើធូស្មូតអូកែឡើង2ថ្ងៃប្រិមិត្តមុនខ្ញុំចេញវីដេអូហ្នឹងខ្ញុំធ្វើឡើងកែឡើង2ថ្ងៃកែរួចបាទកែផ្លេចទៅកើតកែផ្លេចទៅកើតបាទអូខេឥឡូវយើងធ្វើដូចមិនអញ្ចឹងមកបាទយើងអូវាអញ្ចឹងមកបាទអូខេដាក់តាមហ្នឹងមករួចហើយចាំយើងចូលទៅដោះវាចេញវិញមកអូខេចឹងយើងដាក់វាស្មើសូនមកបាទឃើញហ៎បាទអញ្ចឹងអា2នេះគឺវាដូចគ្នាដែរអញ្ចឹងយើង select វាឲ្យមកបាទ2ហ្នឹងបាទបាទអញ្ចឹងឃើញវានេះដែរទេបាទអញ្ចឹងយើងបូកវាបន្ថែមមកបាទឃើញហ៎ប្រិមិត្តបាទអូខេបាទអញ្ចឹងយើងដាក់វាចុះវិញមកបាទណាខាងក្រោមនេះតិចបាទអូខេដកតិចអូខេប៉ណ្ណឹងបាទហើយឥឡូវយើង render មើលស្អាតទេប្រិមិត្តបាទហើយយើងមើលចំហៀងចេះបាទឃើញស្អាតទេបាទអូខេឃើញស្អាតទេបាទអូខេឥឡូវយើងបិទវាវិញមកបាទហើយឥឡូវយើងបាទឥឡូវយើងរួចអាហ្នឹងបាទឥឡូវយើងមើលអាណាផ្សេងទៀតបាទយើងមើលអាណាផ្សេងទៀតមកបាទដល់ហ្នឹងចេញរួចហើយយើងមើលយើងឆែកមើលដៃបាទឥឡូវយើងមើលកន្លែងកដៃបាទអូខេកន្លែងកដៃយើងយកប៉ណ្ណឹងក៏បានបាទហើយអាមុខនេះបាទអូខេយើងយកប៉ណ្ណឹងក៏បានបាទស្រេចតែប្រិមិត្តទេបើសិនជាយើងអត់យកប៉ណ្ណឹងទេយើងធ្វើដូចនេះប្រិមិត្តបាទកាប់ទៅកន្លែងនេះហ្នឹងយើងត្រូវដាក់ឲ្យចំកងបាទយើងយកអាឡាញនេះដាក់ឲ្យចំកន្លែងហ្នឹងឬមួយក៏យើងយកអាកងហ្នឹងដាក់ឲ្យចំកន្លែងឡាញកន្លែងនេះប្រិមិត្តបាទនៅពេលដែលយើងបត់មកគឺវាល្អបាទចង់និយាយចឹងណាបាទឥឡូវវាមិនអីទេប៉ុណ្ណឹងបាទឥឡូវយើងមើលជើងម្ដងបាទឥឡូវយើងឆែកមើលជើងបាទយើងយក skin មកបាទបាទឥឡូវយើងមើលជើងបាទអូខេឥឡូវខ្ញុំយកប៉ណ្ណេះតើមើលសិនបាទដាក់មួយនេះចេញខ្ញុំបាទបាទឥឡូវយើងមើលប៉ណ្ណេះបាទយើងយកជើងមកមើលប៉ណ្ណេះបាទហើយឥឡូវយើងមើលអានេះបាទអូខេអាមួយនេះអូខេអញ្ចឹងយើងលើកបន្តិចមកបាទប៉ណ្ណឹងក៏បានដែរប្រិមិត្តឃើញហ៎បាទឃើញហ៎បាទប៉ណ្ណឹងក៏បានដែរឃើញប្រិមិត្តបាទហើយខាងលើនេះបាទអូខេហើយយើងដាក់អានេះបន្តិចមកបាទអូខេបាទទំនិញល្អអញ្ចឹងប្រិមិត្តបាទហ
ហើយឥឡូវយើងមើលអាមួយនេះបាទបាទមួយនេះអាមួយនេះរៀងវាអញ្ចឹងប្រិមត្តបាទពីព្រោះនៅពេលដែលយើងដើរប្រិមត្តបាទអូខេឥឡូវនៅពេលដែលយើងដើរបាទនៅពេលដែលយើងដើរអញ្ចឹងយើងដើរយើងមិនលើកជើងអញ្ចឹងបាទពេលយើងលើកជើងអញ្ចឹងហើយយើងមិនឈានវាទៅមុខបន្តិចបាទប៉ុណ្ណឹងបាទណាអាប៉ណ្ណេះឃើញទេប្រិមត្តបាទប៉ុណ្ណឹងហើយនៅពេលដែលកាធូនយើងដើរមកមុខមកចិញ្ចៀនទៀតបាទឥឡូវឧទាហរណ៍ណាខាងណាបាទអានេះអឺឈានទៅក្រោយបាទឃើញប្រិមត្តបាទហើយអឺនេះតិចមកអូខេឃើញប្រិមត្តបាទឃើញបានទេប្រិមត្តបាទអញ្ចឹងយើង render មើលប្រិមត្តបាទឃើញណាឃើញស្អាតទេប្រិមត្តបាទអូមកអែមប្រើប្រិមត្តបាទមកអែមបាទអូមកដល់កោមអូខេមកអែមបាទចាញ់ជើងខោមកទៀតណាអូខេចាញ់នេះប៉ាន់អីប្រិមត្តចាញ់ក៏ចាញ់ណាបាទអាហ្នឹងធ្វើម៉េចឲ្យវាអញ្ចឹងទៅប្រិមត្តបាទឥឡូវយើងអត់កែទេគឺយើងបានបាទអីនៅអានេះមួយទៀតចាំយកអត់តាន់មើលអានេះហងអាកន្លែងកោជើងប្រិមត្តបាទអូកោជើងក៏អត់អីដែរប្រិមត្តមកអែមទៀតហងអូខេឥឡូវយើងដាក់អាហ្នឹងអញ្ចឹងមកបាទក្នុងការធ្វើចំហៀនបាទធ្វើចំហៀនវាក៏មានច្រើនបែបដែរណែឃើញទេប្រិមត្តបាទឃើញទេធ្វើចំហៀនអាហ្នឹងធ្វើចំហៀនណាបាទអូខេបាទអញ្ចឹងមកអែមប្រិមត្តបាទធ្វើតាមវិធីហ្នឹងគឺមកអែមបណ្ដោយបាទអូខេឥឡូវយើងក៏យើងមើលរួចរាល់ណាបាទអញ្ចឹងមានន័យថាវាមកអែមហើយអញ្ចឹងយើងមើលចកេះម្ដងបាទអាមួយនេះអាមួយនេះគឺអត់ទេអាមួយនេះគឺមេទេបាទអាមួយហ្នឹងគឺមេបាទមានន័យថាអាមួយហ្នឹងយើងយកទៅណាក៏វាទៅដែរបាទមានន័យថាយើងអូវាយកទៅណាក៏វាទៅដែរហ្នឹងគឺហៅថាមេប្រិមត្តបាទតែនេះមែនទេបាទនេះគឺជាខ្លួនបាទឥឡូវយើងត្រួតពិនិត្យទៀតបាទតើការវាបវលខ្លួនហ្នឹងល្អអត់អីយ៉ាអាយ៉ាអូណាប្រិមត្តឥឡូវយើងមើលវាពពកវល់ខ្លួនមកបាទនៅមកអែមប្រិមត្តបាទឃើញទេចាំមានន័យថានេះវាកំពុងបែរខ្លួនឥឡូវយើងមើល front ណាបាទយើងមើលពី front មកបាទបាទឃើញគេបែរចំហៀងហ៎បាទមកអែមបាទហើយឥឡូវអាទី2បាទអានេះក៏ស្អាតដែរឃើញប្រិមត្តបាទវាអត់មានបញ្ហាអូឥឡូវយើងបិទអានេះសិនបាទអើចេះតានេះប្រើអូខេបាទយើងធ្វើអញ្ចឹងមកបាទអូខេហើយសល់ប្រមាណហ្នឹងគឺយើងបិទផ្នែកវាមកបាទនេះប៉ាន់តាហ្នឹងយើងចុចបិទមកអូខេចាំពេលយើង render ទៅវាឡើងមកហើយអូខេអូបាត់នៅអាពីនេះទៀតអញ្ចឹងអូខេចឹងអាហ្នឹងយើងទៅបិទបាទsorry នេះ
កាប់ទៅវានៅប្រហែលមិញប្រិមិតអូនៅតែមួយនេះតាប្រិមិតបាទនេះគេលេខ37នេះបាទអូខេអស់ហើយបាទអាហ្នឹងយើងគ្រាន់នេះទេបាទអញ្ចឹងយើងនេះវិញមកបាទបែរវាមកវិញមកបាទអូខេចាំអូខេ view បាទ8090អូខេត្រឹមត្រូវអានេះ8090ត្រឹមត្រូវអានេះ8090ត្រឹមត្រូវបាទឥឡូវយើងមើលវាមកបាទអូមកអែមប្រិមិតបាទអូមកអែមប្រិមិតបាទអូខេអូខេ108បាទហើយនៅសក់បាទសក់ហ្នឹងយើងនេះមកបាទដាក់វាភ្ជាប់មួយឡាញមកអឺអូខេមួយមីណាត់ហ្នឹងបាទអញ្ចឹងយើងអានេះម្ដងមកបាទអូខេសក់ហ្នឹងអត់ទេសក់ហ្នឹងគឺយើងយកវាមកភ្ជាប់ជាមួយនឹងនេះបាទអូខេមួយអានេះបាទអូខេអញ្ចឹងនៅពេលដែលយើងបវលគឺវានឹងវល់ហើយបាទអូខេឃើញទេបាទបាទឃើញទេមាត់អត់សូវវល់ទេបាទអញ្ចឹងយើងបវលអានេះមកបាទយើងបវលចេះមកបាទឃើញទេគឺវាទៅដល់មាត់ដែរបាទឃើញទេវាទៅដល់មាត់ដែរអូមកអែមប្រិមិតបាទអូមកឈូតប្រិមិតបាទអូអានេះគេអោនមើលក្រោមបាទអូខេមកជូតឥឡូវយើងនៅថ្មិញបាទឥឡូវអូខេឥឡូវប៉ណ្ណឹងតាឥឡូវយើងចូលដល់ថ្មិញម្ដងបាទអូខេឥឡូវយើងចូលដល់ថ្មិញបាទប៉ុណ្ណឹងមុនចូលដល់ថ្មិញយើងសែវ file មួយទុកឲ្យហើយបាទយើងសែវមួយទុកសិនមកបាទទី3ទី4អូខេទី4ខ្ញុំដាក់លើទី4ហ្នឹងទៅប្រិមត្តបាទឬមួយក៏យើងដាក់ទី5មកបាទអូខេកុំឲ្យច្រឡំបាទដាក់ទី5មកបាទអញ្ចឹងមានន័យថា file ហ្នឹងឡើងទី5ហើយអញ្ចឹងមានន័យថាបើសិនជាតពីមុខតពីហ្នឹងទៅមុខទៀតបើសិនជាយើងខូចយើងអាចថយមក file ទី5ហ្នឹងធ្វើពីកន្លែងហ្នឹងទៅទៀតបានបាទអូខេអញ្ចឹងនេះកន្លែងនេះវាដូរទៅ5ហ្មងមិញកន្លែងហ្នឹងលេខ4ឯណាបាទអញ្ចឹងអាលេខ3ឯងប្រិមត្តបាទលេខ3ឥឡូវវាឡើងទៅ5ហើយអាលេខ4ហ្នឹងគឺអាខ្ញុំធ្វើខុសនេះបាទអាដែលថាខ្ញុំប្រាប់ថាខ្ញុំកែឡើង2ថ្ងៃឡើង file ហ្នឹងណាបាទអូខេតែឲ្យតាមរកឃើញវិធីមួយនេះបាទនិយាយរួមទៅប្រិមត្តខ្ញុំអឺចាញ់ពីធ្វើការមកបាទប្រិមត្តនៅតាមមុខកុំព្យូទ័រហ្នឹងបាទអគុយកែអគុយឆ្នៃឥឡូវបានជាតម្រេះឥឡូវមិនធំអាចចេះខ្លួនឯងយកទៅប្រាប់ប្រិមត្តទៀតបាទតាមដឹងថាយ៉ាងមិនយ៉ាងម៉ែយូក៏មិនឃើញឡើងឡាយក៏មិនឃើញឡើងសៀក៏មិនឃើញសៀប្រិមត្តឯងបាទប៉ុន្តែជាងចេះធ្វើទៀតទៅក្រែងប្រេងពេលហ្នឹងប្រិមត្តមើលមិនឃើញប៉ុន្តែក្រោយក្រែងពេលក្រោយប្រិមត្តមើលឃើញហ្នឹងបាទអូខេឥឡូវកម្មយុការឥឡូវយើងចូលដល់ថ្មិញអត់ចូលដល់ប៉បេមាត់បាទឥឡូវយើងមើលប៉បេមាត់សិនប៉បេមាត់យើងទៅវាតោងឯហ្នឹងបាទអ្នកអត់តោងឯឃើញហ៎អត់តោងឯបាទអាមួយណាក៏អត់តោងដែរប៉ុន្តែប៉បេមាត់ហ្នឹងយើងឃើញស្រាប់ហើយបាទឥឡូវយើងយកវាប៉ុណ្ណឹងមកតិចណាអេបាទស្លេច1 2 3 4 5 6បាទយើងយកអានេះបាទធ្វើចេះកម្មវិធីអង្គើបាទធ្វើអញ្ចឹងមកកម្មវិធីអង្គើបាទហើយនឹងមានណានហើយបើកគ្នានេះបាទអូខេប្រិមត្តឃើញហ្នឹងឃើញអាផាយើងហ្នឹង
ឃើញថាយើងនឹងវានៅចាំក្លោនេះបាទមានន័យថាវានៅចាំអបាទវាចាំអ្នកកន្លែងអ្នកឃើញហ៎វាចាំថ្នេថ្នេតែម្ដងហ្នឹងកន្លែងហ្នឹងយើងមើលដែរបើសិនជាប្រិមត្តធ្វើតាមខ្ញុំពីភាពមួយមកគឺត្រូវហើយអត់ចេះខុសទេតែខ្លាចតែប្រិមត្តក៏អត់ធ្វើតាមខ្ញុំតាំងពីភាពមួយមកទេបាទអូខេបាទឥឡូវយើងកែទៀតបាទកន្លែងហ្នឹង skin earth ដោយសារនេះវាអត់តាន់តោងបាទដោយសារ skin វាអត់តាន់តោងហេមិនហ្នឹងអាអូខេអញ្ចឹងយើង edit យើងកែ skin បាទឥឡូវយើង select លើអាហ្នឹងមកបាទនេះបាទអូខេនេះឃើញទេតើទេស្អាតអត់មានកាតោងទេបាទអូខេអញ្ចឹងយើងបើកានេះមកបាទបើកានោះឲ្យយើង select ចេះបាទដោយសារផៃយើងនឹងវាមានតិចចឹងងាយស្រួលបាទអូខេអាហ្នឹងយើងអាបាទអានេះយើងឈប់អាជាងចែកបាទអាខាងក្នុងនេះយើងប្រើ7ដែរបាទ9បាទយើងប្រើ9ទៅហើយចំណែកអាខាងក្រៅនេះបាទអាខាងក្រៅនេះយើងប្រើ1បាទហើយចំណែកអាខាងនេះយើងប្រើបាទ5អូខេវាប្លោះធំអញ្ចឹងវាស្រួលវានេះបើសិនយើងបើកចេះគឺវាបាននេះអញ្ចឹងយើងអត់ទេយើងបើកតែប៉ុណ្ណឹងមកបាទអញ្ចឹងឥឡូវយើងទៅតេសបាទអូខេអត់ដែរប្រិមត្តអញ្ចឹងមិនអាចដាក់ទួញវាងាកប្របាក់ឡើងមកនេះបាទអូខេឥឡូវយើងធ្វើតេសអាហ្នឹងមើលបាទមើលណាឃើញទេបាទឃើញវានេះហើយបើសិនជាយើងបើកទូស្មូតមកបាទបាទឃើញហ្នឹងបាទឃើញហ្នឹងគឺវាល្អហើយប្រិមត្តបាទឃើញណាឃើញហ៎បាទគឺវាល្អហើយប្រិមត្តបាទអាហ្នឹងឯងដែរនេះណាបាទតែខ្ញុំប្រាប់ប្រិមត្តឲ្យធ្វើតាមហ្នឹងទៅវាស្រួលបាទឥឡូវយើងបិទធូតស្មូតយើងបើក skin មកវិញបាទហើយយើងចុះមកក្រោមវិញបាទ edit ទៀតបាទឥឡូវយើងធ្វើបាទនេះយើងឆែកមើលអានេះគាត់ថាឆែកមើលប្រិមត្តបាទអូខេអញ្ចឹងយកមកអានេះម្ដងបាទអាហ្នឹងក៏យើងដឹងថាយ៉ាងណាដែរបាទគាត់ថាធ្វើដូចមិញមកបាទ select អាខាងក្នុងហ្នឹងមួយអាខាងនេះមួយហើយយើងដាក់មួយមកបាទអូខេមិនដឹងតើវាទៅយ៉ាងណាយ៉ាងណាទេបាទធ្វើអញ្ចឹងអស់មកបាទមួយដែរបាទអានេះមិញបាទមួយបាទអានេះមួយដែរបាទហើយឡើយអានេះបាទមួយដែរហើយអានេះបាទអានេះយើងមិញប៉ុន្មានអឺ9បាទហើយអាមួយនេះបាទអា3នេះ1បាទហើយអាគៀនខាងនេះ5បាទអញ្ចឹងណាបាទហើយឥឡូវខាងក្រោមម្ដងបាទអូខាងក្រោមនេះមានបាក់គេណាខាងក្រោមនោះមានបាក់គេប៉ុន្តែយើងអត់យកទេបាទយើងអត់យកទេអញ្ចឹងយើងធ្វើម៉េចបើយើងអត់យកទេគឺយើងនេះទាំងអស់ចេះមកបាទ0បាទអញ្ចឹងទៅរួចហើយយើងនេះវាវិញមកបាទ1អូខេអានេះក៏អត់យកដែរបាទ0បាទមួយអូ
អូអានេះអឺអាកណ្ដាលប្រិមិត្តអាកន្លែងយើងប្រវល់កប្រវល់មាត់បាទបាទអានេះក៏អត់យកដែរ0បាទហើយស្មើ1បាទអូខេតែប៉ុណ្្នឹងទៅបាទហើយឥឡូវយើងនេះវិញមកបាទដល់វាចេញមកបាទហើយយើងបើកស្មូតមើលហើយយើង select លើវាមើលបាទអូមិនចឹងតែលើនឹងមិញនេះហើយបាទនេះឥឡូវយើងឆែកមើលហើយដាតយើងមិនទៅជាវាចឹងប្រិមត្តបាទបាទនេះក្រោមបាទយើងឆែកមើលបាទអូលោយមែនតែនប្រិមត្តបាយ៉ាអាយ៉ាអូអានឹងអត់ជាប់ដែរអូអានេះអានេះបាទបាទអូខេអញ្ចឹងនៅពីនេះបាទអាយ៉ានៅពីនេះប្រិមត្តបាទនៅអាកដាហើយនៅអានេះបាទឃើញទេអញ្ចឹងយើងទៅសារដើមបាទអូខេអាកដាបាទអត់មានបាទអត់មានទេបាទអញ្ចឹងយើងដាក់វាមួយមកបាទហើយនឹងគៀនខាងនេះបាទគៀនខាងនេះក៏អត់មានដែរបាទអញ្ចឹងយើងដាក់វាមួយដែរមកបាទអានឹង9អានេះ1អានេះ5អូខេចឹងយើងដោះវាចេញវិញមកបាទអូខេអានេះបាទបានហើយបាទអាកដាបាទបានដែរណូអូខេហើយអានេះអូមកអែមប្រិមិត្តបាទបាទអញ្ចឹងមាត់យើងគឺបានហើយឥឡូវយើងលេង3នេះមើលបាទអូខេមកអែមប្រិមិត្តបាទមកអែមមកហើយណាបាទអូខេឥឡូវយើងបានមួយទៀតហ่ะបាទបានដែរនេះហើយបាទទៅមាត់បាទអញ្ចឹងយើងបានមាត់ហើយបាទនោះបាទតាមបាទបាទអូខេវាដោយសារវាតាមមាត់ខ្លាំងបាទអញ្ចឹងយើងលេងវាពេលនេះវាអញ្ចឹងយើងនេះវាតិចតិចទៅបាទនេះទីកង់អញ្ចឹងទៅបាទវាអត់សូវនេះទេបាទអូវាមិនដែរបែរយ៉ាងហ្នឹងបាទប៉ុន្តែវាមានឈុតខ្លះត្រូវបែរអញ្ចឹងដែរបាទអូខេបន្ទូបែរយ៉ាងណាក៏យើងនេះដែរបាទអូខេឥឡូវយើងដាក់ថ្មញតាមបាទឥឡូវតទៀតអូខេអញ្ចឹងយើងសាវមួយទៀតមកបាទនេះសាវមកអូខេសាវមកវាចូលនៅក្នុង file 5ដែរបាទប្រិមិត្តបាទអូខេឥឡូវយើងធ្វើថ្មញតាមបាទធ្វើថ្មញតាមហើយថ្មញហ្នឹងក៏យើងត្រូវកែដែរប្រិមិត្តបាទប៉ុន្តែនឹងកែយើងធ្វើមាត់នេះសិនបាទស្រីមាត់បាទប
អូខេអូខេធំពេកប្រិមិត្តពីសោយធំពេកបាទប៉ណ្ណឹងមកហើយយើងរួចវាមកមុខបន្តិចវិញមកបាទអូខេដាក់ចាំអញ្ចឹងមកអូទោះយ៉ាងណាក៏នៅធំណាស់ប្រិមិត្តអូខេប៉ណ្ណេះបាទហើយអានេះអា3នេះបាទអា3ហ្នឹងយើងដាក់វាចុះបន្តិចមកបាទអូខេហើយឥឡូវចំពោះថ្មិញបាទឥឡូវយើងកែថ្មិញបាទយើងកែថ្មិញបន្តិចបាទបាទយើងកែថ្មិញអូខេថ្មិញហ្នឹងឥឡូវយើងចោលចេះអូខេមកបាទឥឡូវថ្មិញហ្នឹងយើងកែគឺយើងកែដាក់វាត្រង់បាទឥឡូវយើងដាក់វាត្រង់មកដោយសារវាបាទអូខេបាទហើយអានឹងកោងតិចបាទឥឡូវយើងធ្វើនេះទៀតបាទអូខេអូខេឥឡូវយើង copy ខាងនេះទៀតមកបាទចុចស៊ីប្រិមិត្តយើងចុចស៊ីមកស្មើនឹង copy ហើយបាទអូខេហើយតោះមកយើង copy ម្សាទៀតមកបាទcopy អូខេដកអូខេបាទរួញមកខាងនេះអូខេហើយយើងដាក់វាស្មើមកបាទហើយយើងចងវិជ្ជាក្រុមបាទហើយយើងចងវិជ្ជាក្រុមមកបាទអានេះក្រុមអីដាក់អ៊ីហើយយើងដាក់អ៊ីមក
បាទយើងដាក់ e អញ្ចឹងមកអឺ e អូ e ភាសាកូរ៉េអូខ្ញុំច្រឡំបាទអូ e e អញ្ចឹងណាអឺ top អូខេអានេះបាទដាក់អញ្ចឹងដែរមកចងគ្រប់បាទអាហ្នឹង e down equal yeah downโอเค down เซจังเปรมัดนะ down down โอเค n មួយទៀតដែរโอเคចេះ down โอเคអញ្ចឹងណាបាទឥឡូវយើងបើកវិញមកបាទឥឡូវយើង select វាបាទលើកឡើងឡើងបាទអានេះលើកឡើងឡើងអញ្ចឹងហើយយើងមើលបាទโอเคឃើញទេបាទហើយពណ៌បាទយើងនិយាយពីពណ៌យើងដូរវាបន្តិចមកពណ៌ថ្មីមួយណាបាទពណ៌ថ្មីអាមួយនេះប្រិមិតដែរបាទអត់ដឹងមួយណាដែរឥឡូវយើងដូរពណ៌សាក់មើលបាទមួយហ្នឹងហើយបាទអញ្ចឹងយើង cancel មកយើងដាក់ពណ៌នេះឲ្យសបាទអូខេហើយអានេះឲ្យធំតិចមកបាទអូខេអូខេយកប៉ុណ្ណឹងតាបាទថ្មីហ្នឹងបាទស្រែកទៅប្រិមត្តដែរប្រិមត្តស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងបាទហើយឥឡូវយើងយកអានេះមួយទៀតបាទយើង copy អានេះមួយទៀតមកបាទយើង clone វាមកបាទណាអឺកន្លែងពាក្យ clone បាទអឺនេះបាទ copy អូខេហើយរុញវាជាងក្រៅបាទរុញអត់រួចមកដល់សារវាជាប់កន្លែងនេះបាទអញ្ចឹងយើងដល់នឹងចេញមកបាទដល់វាចេញសិនមករួចហើយចាំយើងរុញវាចេញបាទអាហ្នឹងរុញយកមកដាក់ក្រោមនេះបាទរុញយកដាក់ក្រោមហ្នឹងមកអាហ្នឹងគឺថ្មីបាទអូខេហើយយើងបិទអាក់វាវិញមកបាទអូខេអញ្ចឹងយើងមូលេងរួចហើយប៉ុន្តែអានេះគឺយើងនៅប្រើបានអញ្ចឹងបាទโอเคអញ្ចឹងយើងនេះជាមកដាក់វាស្មើមកបាទបាទហ្នឹងវានឹងជាប់អានេះមួយទៀតបាទអូខេអញ្ចឹងយើងបើកវាអញ្ចឹងមកដាក់សាប់អូខេហើយយើងបិទ C វិញបាទអញ្ចឹងអាហ្នឹងគឺថ្មីណាប្រិមត្តបាទអូថ្មីអញ្ចឹងយើងមានអាក់ទេបាទមានអាលើក្រោមនេះទេបាទចេញបើកមកវិញមានអិចទេបាទអញ្ចឹងអិចយើងដើរបានប៉ុន្តែបាទប៉ុន្តែអាវ៉ៃនេះដើរអត់បានទេបាទហើយអាសិតនេះក៏ដើរអត់បានដែរបាទអញ្ចឹងយើងត្រូវបិទពីទុកអិចមួយបាទអាហ្នឹងថ្មីហើយចំពោះកន្លែងហ្នឹងបាទកន្លែងហ្នឹងគឺអាហ្នឹងគឺយើងដាក់ឲ្យស្មើមួយថ្មីណាប្រិមត្តបាទអញ្ចឹងគឺយើងដោះវាបន្តិចទៀតសិនបាទយើងដើរខាងអិចបាទអូខេយើងដាក់កណ្ដាលចំកណ្ដាលប្រិមត្តអូខេចំកណ្ដាលបាទឥឡូវយើងបើកអានេះមកបាទយើងដាក់បាទគ្រប់ហ្នឹងហើយតាមវាមកបាទរួចហើយយើងបវលវាសាក់មើលបាទបាត់កើតនេះអញ្ចឹងយើងអឺ
ដោះវាចេញសិនបាទយើងដោះថ្មីនឹងសិនមកបាទរួចហើយអានេះយើងខិតទៅក្រោយទៀតបាទបាទជាយើងខិតឲ្យវាស្មើគ្នាប្រិមត្តបាទនេះប៉ុណ្ណេះបាទឥឡូវយើងដាក់ទៀតមកភ្ជាប់ទៀតសិនមកបាទបានយើងដឹងអូខេនេះបាទអញ្ចឹងថ្មីវាបាទឃើញទេអូខេនេះបាទណាបាទប៉ិនដូចថាទៅខោពេកប្រិមត្តបាទគិតទៅខោពេកអញ្ចឹងយើងស្រីវាសិនមកបាទវាគិតទៅខោពេកបាទម្ដងនេះសង្កេតតបានចាំបាទវាបាទអាចប្រិមត្តយើងស្រីណាប្រិមត្តបើអង្គុយថាមួយត្រូវមួយត្រូវវាមិនកើតទេប្រិមត្តអូខេអានឹងនេះគឺស្មើមួយអង្គហើយហ្នឹងប្រិមត្តបាទឥឡូវយើងភ្ជាប់វាទៀតមកបាទអូខេណែអានេះបានវាតំណងប្រិមត្តបាទអាហ្នឹងបានវា perfect បាទប៉ុណ្ណឹងមកបាទបាទណាគេសោចអូខេហ្នឹងមិនលយបាទណាអូខេឥឡូវយើងបិទអាមូវវិញបាទអូខេបាទហើយអានឹងបើកនេះបាទអូខេហើយអានេះបាទយើងដឹងហើយតបផ្នែកបាទអូខេបាទហើយអានេះផ្នែកបាទអូផ្នែកមួយយើងចាំប្រិមត្តបាទប្រិមត្តណាដែរអត់តាមបានមើលពិភាកមួយមកមើលអត់យល់ទេប្រិមត្តតមើលពិភាកមួយមកណាបានយល់ណាអូខេអូឥឡូវមកអែមប្រិមត្តប៉ុណ្ណឹងលេងបានណាបាទឥឡូវយើងដាក់នេះរូបបែបហ្នឹងបាទអូពួកអានេះបាទពួកអានេះយើងបិទវាទៀតបាទពួកអាបុកនេះយើងបិទវាដែរបាទបិទ rotation វាបាទនេះបិទអា rotation វានេះបាទបិទអូខេអញ្ចឹងវាមូវអត់កើតទេបាទឃើញទេវាមូវអត់កើតទេប៉ុន្តែអានេះគឺវាអាចនេះបានបាទប្រិមត្តឃើញទេបាទអូខេអញ្ចឹងឥឡូវគឺរួចរាល់ហើយមែនទេប្រិមត្តបាទអូខេអញ្ចឹងមានន័យថាខាតធូនរបស់យើងហ្នឹងគឺរួចរាល់ហើយយើងអាចលេងជាកាយវិការបានហើយបាទឥឡូវចង់សាកកាយវិការមួយបាទអូខេឥឡូវយើងដាក់ដៃទៅលាក់ដៃចុះសិនបាទអូអានេះក៏យើងត្រូវបិទអាដែរបាទតោះឥឡូវយើងដាក់បិទអាហើយកន្លែងណាយើងត្រូវបិទបាទនេះយើងដាក់បិទអាអីប្រិមត្តដឹងឯងនេះរត់អត់ទេអឺ skill បាទបិទ skill ហើយនឹង move បាទហើយយើងត្រូវបិទវាបាទតោះយើងដាក់បិទបាទហើយពួកនេះអូខេពួកហ្នឹងយើងមិនបាច់បិទទេពួកហ្នឹងយើងត្រូវការ move ផងអីផងប៉ុន្តែ skill យើងបិទបាទអញ្ចឹងទាំងអស់ហ្នឹងគឺយើងត្រូវបិទ skill ហើយបាទមកឥឡូវយើងបិទ skill ទាំងអស់បាទគឺយើងត្រូវបិទ skill ទាំងអស់បាទអាហ្នឹងគឺយើងត្រូវបិទហើយបាទអូខេអូខេបាទអញ្ចឹងយើងអត់នេះបានទេព្រោះនេះអីអូ
អានេះអូនៅសត្វនេះមួយទៀតបាទចាំអានវានេះអាអូខេបាទឥឡូវពួកអានេះអីអូពួកអានេះនៅមូអូអាហ្នឹងត្រូវមូដែរអាហ្នឹងក៏ត្រូវនៅមូបានដែរប្រិមត្តបាទអត់អើត្រូវនៅត្រូវយើងនៅមូបានបាទអូខេអានេះយើងបិទ skin ចាំយើងរុញអីណានេះអត់កើតទេបាទបាទហើយឥឡូវអាយើងបាទអូខេបងសោចមកអែមកណាបងធំបាទឥឡូវយើងមានណានឹងយើងបិទនេះស្លេចអត់បានបាទអញ្ចឹងយើងស្លេចយកបានហ្នឹងឃើញណាបាទអូខេអញ្ចឹងយើងស្លេចមកបាទយើងមូបាទអូខេបាទយើងដាក់ប៉ិននេះមកបាទហើយអានេះបាទយើងដាក់លុកខលប្រិមិតបានយើងស្រួលមើលបាទដាក់លុកខលអញ្ចឹងមកបាទអូខេអូកន្លែងនឹងកប៉ិតអត់ប្រិមិតកប៉ិតកន្លែងនឹងកប៉ិតខ្ញុំដឹងថាកប៉ិតដែរបាទឃើញទេប៉ុន្តែអើយប្រឡំខ្លះទៅប្រិមិតបាទកប៉ិតកន្លែងនឹងនេះពីដំបូងមកយកអត់ធ្វើវាមូលតែពេលដែលវាកំពុងតែលាដៃនឹងយកអត់ធ្វើវាមូលបាទប៉ុន្តែប្រិមិតចាអឺមានពេលតនេច្រើនជាងខ្ញុំកែទៅប្រិមិតបាទចំពោះខ្ញុំងាយទេប្រិមិតចាញ់ទៅកែមកនេះទៀតប្រិមិតអស់ងាយទេបាទណោប៉ណ្ណឹងបានអត់ហើយបើអន់ថងដៃបន្តិចប្រិមត្តហើយដៃណាឥឡូវកំពុងគិតថាធ្វើម៉េចណាអូខេឥឡូវខ្ញុំសាក់កែដៃនឹងបន្តិចណាឥឡូវយើងរួយអល់អស់ហើយយើងគាត់ចំណាយពេលកែដៃបន្តិចហ្នឹងមែនទេបាទអូននៅដាតទៀតប្រិមត្តដាតឥឡូវយើងកែដាតមុនហេអត់ទេថយទៅដៃសិនកាលណាកែដាតយើងថយទៅនេះដៃអាប៉ះមួយដៃអាអូខេអញ្ចឹងយើងកែដាតបាទពេលហ្នឹងយើងកែដាតសិនមកបាទយើងយកតែមីណាំយើងមកអាមីណាំហ្នឹងស្លេចអត់បានបាទនេះវាបាទចាំយើងស្លេចវាមកដាក់វាបាទហើយយើងមើលតាតបាទអូខេយើងមើលតានេះតាមូលហេតុអីបានជាវាទៅជាអញ្ចឹងអូណែបាទនេះតាហ្នឹងឯងប្រិមត្តឃើញហ៎ឃើញនេះមកជាប្រិមត្តបាទឃើញដាក់នឹងប៉ោងវាមកជាងប្រិមត្តមកហ្នឹងតែខ្ញុំចង់និយាយថានេះបាទនេះវាបាទអត់ដឹងមូលហេតុអីបានធ្លាក់មកដល់ក្រោមហ្នឹងប្រិមត្តអីយ៉ាបាទអានេះនេះដាក់ smile ខាងនេះវិញមកបាទអូខេ smile គ្នាហើយបាទអឺហើយចំពោះដាក់ហ្នឹងណាបើយើងចង់លេងជា animation បាទយើងធ្វើចេះទៀតមកបាទយើងអូខេយើងបើកវាចេះមកបាទលើកវាឡើងបាទរុញចេញក្រៅបាទរួចហើយយើងបើកវាមកបាទអូខេមើលជាមើលគេលេងដាក់អូខេអើប្រិមត្តទៅពេលអញ្ចឹងមានអារម្មណ៍ថាដូចជានេះដល់ប្រិមត្តដូចអាចចង់ធ្វើ animation ភ្លាមភ្លាមអញ្ចឹងណាបាទណែអើបាទអើមកអាលាស់មកអែមកប្រិមត្តបាទហើយបើយើងចង់បន្ថែមទៀតបាទឥឡូវយើងបន្ថែមទៀតបាទយើងខ្លិចវាចេះមកបាទ
យើងខ្លិចវាមកបាទហើយយើងបន្ថែម1បាទ2ណាបាទចូលបន្ថែមហើយអូខេអញ្ចឹងមករួចហើយយើងបាទអេយើងប្រិចវាប៉ុណ្ណេះមកបាទប៉ុណ្ណេះមកហើយយើងប្រើ skill មកបាទអូខេហើយរុញវាមកមុខទៀតមកបាទប៉ុណ្ណេះមកបាទប៉ុណ្ណឹងមករួចហើយយើងប្រើលេខ1បាទ number 1ហ្នឹងបាទអូខេនេះឃើញទេអានឹងតាអាប្រិមិតអាអូខេហើយចំពោះអានឹងឥឡូវខ្ញុំធ្វើអានដាត animation នឹងអាកន្លែងហ្នឹងឲ្យមើលបន្តិចចុះបាទអាកន្លែងហ្នឹងបើសិនជាយើងចង់ធ្វើ animation ឥឡូវយើងនេះសិនមកបាទដាក់តាម45នេះមកយើងអីហ៎ auto set key 1បាទអញ្ចឹងកន្លែងហ្នឹងអញ្ចឹងមកហើយយើងគូវាអញ្ចឹងមកហើយតម្លាក់វាចុះបន្តិចបាទបាទហើយហើយអានេះមកធម្មតាវិញមកបាទអូហើយសេតគីណាមិនបានវាតែយានចឹងអូខេអានេះយើងសេតគីមួយធម្មតាអញ្ចឹងមកបាទហើយបុកណានេះអឺមិនបានវាឡើងគីថ្មីខ្ញុំអត់យល់ដែរកន្លែងហ្នឹងក៏ពិតយើងត្រូវលេងជាគីបានដែរមិនកន្លែងហ្នឹងក៏វាអត់ឲ្យអឺមកនៅចុងក្រោយណាអូខេឥឡូវថាចុងក្រោយគឺចុងក្រោយឥឡូវយើងកែអូខេអាហ្នឹងនៅហ្នឹងតើបាទឥឡូវយើងកែវាបាទដាក់វាចុះក្រោមមកបាទហើយយើង copy អាហ្នឹងទៅដាក់មុខមកបាទអូខេឥឡូវយើង copy ប៉ុណ្ណេះទៀតមកបាទយកមកដាក់មុខនេះមកបាទចុចស៊ីប្រិមត្តបាទអូខេហើយប៉ុណ្ណឹងមកហើយយើងបន្លាយមកហើយឥឡូវយើងសាកមើលនេះមកបាទអូខេឃើញទេបាទបន្លាយហ្នឹងហើយយើងអាចលេងចឹងបានដែរប្រិមត្តយល់ទេបាទអូខេអាហ្នឹងគាត់ថាខ្ញុំធ្វើតែតេះឲ្យមើលណាបាទឥឡូវយើងដាក់វាចូលទៅវិញបាទហើយលុបគីនឹងចោលវិញបាទគាត់តែតេះឲ្យមើលទេបាទហើយនៅពេលដែលយើងចង់រកទីតាំងស្មើវិញបាទបើយើងចង់រកទីតាំងស្មើវិញយើងគូសវាអញ្ចឹងមករួចហើយយើងរកចុះមកក្រោមនេះបាទនេះសិតក៏បានបាទបើសិតអត់ត្រូវទេយើងថយក្រោយវិញមក y បាទបើ y អត់ត្រូវទេមានតែ x បាទបើ x អូ x អត់ត្រូវទេអញ្ចឹងមានតែសិតបាទអូនេះត្រូវអូចូលគ្នាអស់បាទអត់ទេអឺតែមានយើងកែដៃទៀតណាអូទៅទៀតអូខេអូវីយូបាទអាហ្នឹងយើងអូខេស្មើ
โอเคឥឡូវយើងបើកវាវិញមកបាទដាក់វាបញ្ចូលទៅវិញប្រិមត្តបាទដាក់វាបញ្ចូលទៅវិញចូលទៅក្នុងវិញអាកូនចៅបាទហើយឥឡូវយើងមើលបាយយើងមកបាទអូខេអូនេះនៅមួយទៀតបាទអាចចូលក្នុងបាទអញ្ចឹងវាចូលក្នុងវិញប្រិមត្តបាទឃើញទេបាទហ្នឹងតាអូខេប៉ានីមកបាទហើយនឹងកោបន្តិចមកបាទនោះនឹងក្រោយម៉េះបាទនឹងក្រោយលើទៀតបាទโอเคប៉ុណ្ណឹងប្រិមត្តបាទអហើយយ៉ាងម៉េចមកយើងមកអញ្ចឹងវិញហ្នឹងបាទអូមកយើងថយក្រោយប្រិមត្តបាទឥឡូវយើងនេះវិញមកបាទហឹមថយឯងបាទអូខេនៅពេលដែលយើងសិលេចលើពួកនេះអញ្ចឹងនេះផាយើងទាំងអស់វានឹងមកដើមវិញបាទកន្លែងណាដែលយើងទាញវាដូចជាមកហ្នឹងគឺវាមកដើមហ្នឹងនៅពេលដែលយើងសិលេចលើពួកនេះអញ្ចឹងដល់ពេលដែលយើងដោះអត់អីទេបាទហើយពេលខ្លះពេលដែលយើងសិលេចលើនឹងហើយក្នុង skin ក្នុងអីក៏យើងអត់នេះដែរបាទអូខេឥឡូវឃើញស្អាតទេប្រិមត្តមកប៉ុន្តែបានណាអូខេមិនយើងថាកែដៃឥឡូវយើងកែប្របេមាត់អើកែដាតហើយឥឡូវយើងកែដៃបាទអូខេឥឡូវយើងមកលើ top បាទមកយើងមក top អូខេហើយយើងកែដៃបាទអូដាសាដៃយើងវានេះបាទពីតំបងមកបានចាប់អរំខ្លိုင်းនឹងដែរប្រិមត្តបាទអញ្ចឹងសំទោសដែរណាប្រិមត្តបាទបើសិនជាប្រិមត្តមានពេលធ្វើវាសាមីបាទមើលវីដេអូខ្ញុំធ្វើវាសាមីមកបាទអូ
คปนังมาให้ខាងក្រោយខាងក្រោយនេះអូខេប៉ុណ្ណឹងទៅបាទប៉ុណ្ណានេះច្បាស់ជានេះហើយឥឡូវយើងបត់វាសាមើលប្រិមត្តអូអីអត់ឃើញណាប្រិមត្តបាទមិនស្មានតែឃើញហើយប៉ុន្តែទោះជាយ៉ាងណាកន្លែងហ្នឹងក៏វាត្រូវអញ្ចឹងដែរប្រិមត្តពួយពួយវាតែតាខ្វែងអញ្ចឹងបាទកន្លែងហ្នឹងបើយើងចង់ឲ្យអញ្ចឹងលុះត្រាតែយើងធ្វើអញ្ចេះប្រិមត្តបាទអញ្ចឹងបើសិនជាយើងនេះហងប្រិមត្តខ្វែងតិចតួចទៅវាទៅទៅប្រិមត្តណាបាទតើនៅកែលេងវាយូរហ៎បាទមកកៅតកៅពីដើមមកដែរបាទអញ្ចឹងយើងមើលពីដើមមើលបាទពីដើមហ្នឹងវាយ៉ាងម៉េចបាទអូខេវាកៅពីដើមគឺច្រើនណាស់ប្រិមត្តបាទអូខេឥឡូវយើងប្រួនវាបន្តិចណាโอเคแล้วยังปรุงยืนจัดติ๊กอ่ะบ่าปรุงตําหงบ่าลุยจ้ะลุยตําหงอ่ะบ่าจับดามลุยตําหงมาเปิ้นนี bà chẳng dừng lùi tùm hôm á tệ nắng ok hay nà này kìa ô mệt mò kìm khá này ô à nì à à nì mịt thần này ô nhầm cho lòng do tầng ọt đá bà ok chẳng mình bị ọt chăm cả đá bà dẫn bằng phải dừng mắng bàបាទយ៉ាអេណាបាទយើងដោះនេះចេញវិញមកបាទអូខេហើយយើងមើលបាទយើងដែរមើលបាទអញ្ចឹងវានៅដូចដើមហ៎អូនៅតែប្រិមត្តអញ្ចឹងមិនអែមទៀតហ៎បាទមិនហើយទៀតហ៎អូណាអូមើលឥឡូវមើលវាចុះកៅមកណោប្រិមត្តណាមិនលយអីអញ្ចឹងបាទចាំមិនបបោអាណាឥឡូវយើងមើលវាប្រវល់បន្តិចមើលអូខេយើងមើលប្រវល់អានេះសិនមក90មកបាទហើយអានេះអូខេប៉ណ្ណេះមកបាទហើយអាហ្នឹងប៉ណ្ណឹងឥឡូវយើងអានេះវាលាមែនទេឥឡូវយើងដាក់វាឆោមិនអែមអីចឹងយ៉ាมันบานเอ้ยจังเอ้ยมันกันอลอยเพิ่นมัดบ่าปานดาสะไตนึงได้ไปจังเคยนี่เพิ่นมัดบ่า
ឃើញតប៉ាងណាឃើញហ៎អូខេអញ្ចឹងខ្ញុំប្រហួយដៃនឹងវិញណាណោះម្យ៉ាងដែរខ្ញុំគិតថាវាមិនបានផងឥឡូវវាបានទៀតហើយអូខេឥឡូវយើងមកកាយដៃនឹងទៀតមកបាទអូខេអូខេឥឡូវយើងមកលើ top មកបាទអូខេអាយ៉ាយើងធ្វើដូចមាញ់មកបាទអូខេរួចហើយយើងព្រួញវាវិញមកបាទបាទដល់យើងមើលបាទបាទមូលហ៎បាទអូខេប៉ណ្ណឹងយើងគិតថាមូលចុះបាទ8បាទបន្តិចទៀតបន្តិចទៀតបានណាโอเคប៉ណ្ណឹងដែរបាទយើងទៅប៉ែតចូលមកមុខបន្តិចវិញអូខេយកប៉ណ្ណឹងទៅបាទມັນអែមទៀតណាព្រៃមិនរួចអូនៅនេះទៀតខិតដៃកាត់អានេះទៅក្រោយបាទអានេះវាចេញមកក្រោយបាទនេះវាចេញមកក្រោយអញ្ចឹងយើងខិតវាទៅក្រោយតិចបាទអូខេយើងនេះមកបាទ select វាបាទអូខេឥឡូវយើង select ទៅខាងនេះមកបាទហើយបាទអានេះយើងចុច Alt មកដកវាចេញបាទអូខេរួចហើយយើងដាក់វាមកនេះអីណាជាប់ខាងនេះទៀតបាទនេះខាងមុខប្រិមត្តបាទអញ្ចឹងវាមិនទូជាងប្រិមត្តបាទអូហើយយើងត្រូវអាធំបាទអានេះដៃហ្នឹងយើងត្រូវអាធំបាទអញ្ចឹងយើងដកវាចេញមកបាទបាទអញ្ចឹងមិនវាត្រូវប្រិមត្តណាវល់វល់មិនទេខ្ញុំបាទប៉ិនម៉ែនេះប្រិមត្តដសារវាជាលើកដំបូងដែរបាទប្រិមត្តនេះវាជាលើកទីប្រមាណនេះក្នុងការធ្វើតុក្កតាហ្នឹងទី2ទី3ហ្នឹងបាទបើមិនធ្វើមិនចេះទេប្រិមត្តបាទបាទអង្គុយចាំចេះឲ្យធ្វើអូដល់ថ្ងៃណាបាទអានេះបានវាត្រូវណាប្រិមត្តបាទអូខេអាត្រូវទៀតហើយបាទទៅបានទៀតហ่ะទៅទៀតហ่ะអាមិនត្រូវទៀតមិនកាន់អាឡូយទៀតអូខេអញ្ចឹងមានន័យថារួចរាល់ហើយបាទក្នុងការដាក់ skin របស់យើងហ្នឹងគឺវារួចរាល់ហើយអញ្ចឹងបាទបាទហើយងាកមើលមកណាស់តិចមកបាទអូខេអូថ្មីហ្នឹងដូចជា
ជប់ថ្មិញត្រូវតមកដែរអូនៅថ្មិញទេអូណាបើសិនជាយើងមិនលេងអត់ដឹងទេណាបាទអញ្ចឹងថ្មិញនឹងគ្រប់នឹងបាទគ្រប់នឹងយើងត្រូវយកមកតាមខ្សែនេះទៀតបាទអូខេហើយអានេះគឺវាដើរហើយបាទអានេះវាជាប់ពីអានេះមកហើយបាទអញ្ចឹងវាដើរតាមហើយបាទឃើញទេបាទអាងើយតិចមកអូនអូមកអែមអញ្ចឹងមកបាទអូ hello អូហេហេមិនអែមអូខេឥឡូវយើងប្រែប្រួលដៃតិចមកយើងដាក់វាអឺឲ្យវាលើក hello អញ្ចឹងណាបាទអូប៉ណ្ណេះមកបាទហើយអានេះមួយទៀតមកបាទហើយវានៅឆ្ងាយពេកអីណាចឹងយើងចូលក្នុងបន្តិចមកអូតើជាមកលើនេះក៏ប៉ិតវិញប្រិមត្តបាទអូខេមកតើជាមកលើនេះក៏ប៉ិតវិញបាទអត់អីទេប៉ុណ្ណឹងប្រិមត្តបាទអើនៅអាឡៃតាអវិនេះតែម្ដងងាយទេប្រិមត្តងាយណាស់បានតុកតាមើលគ្រាន់បើជាងយើងគូឆ្កាច់ឆ្កាច់ផងណាប្រិមត្តណាបាទអូអានេះស្អីអានេះម៉ាក់អីអានេះដូចជាចរាចរណ៍ហ៎បក់ដៃចរាចរណ៍ហ៎ម៉ៅគេថាបក់ដៃទៅទៅទៅអីយ៉ាហ៎តែប៉ុណ្ណឹងបានហើយប្រិមត្តអូខេណាឥឡូវបន្តពីហ្នឹងទៅគឺប្រហែលជាខ្ញុំធ្វើកាយវិការបាទបរៀនធ្វើកាយវិការទៀតបាទធ្វើកាយវិការអឺបាទឥឡូវយើងមើលបាទឥឡូវគឺរួចរាល់អស់អញ្ចឹងយើងសែលហ្វាហ្នឹងមួយទុកបាទសែលហ្វាលនឹងមួយទៀតទុកបាទ control អស់មកបាទចែកសែលហ្វាលនឹងទុកទៅអញ្ចឹងមានន័យថាវា good មែនតើល្អហើយបាទគឺអូមកអែមបាទឥឡូវយើងចាប់ផ្ដើមធ្វើកាយវិការទៀតអញ្ចឹងប៉ុណ្្នឹងគឺយើងបានហើយអញ្ចឹងឥឡូវយើងធ្វើវារត់បាទយើងធ្វើវារត់